្មេងប្រុសជនជាតិតៃវ៉ាន់ម្នាក់គឺបានលង់ទឹកអាងស្លាប់នៅស្ថានភាពអូឈូទៀលបាទក្មេងប្រុសជនជាតិតៃវ៉ាន់ម្នាក់បានលង់ទឹកអាងស្លាប់ខណៈចុះងូតទឹកអាងលេងជាមួយក្រុមគ្រួសារកាលពីវេលាម៉ោង3រសៀលថ្ងៃទី2សីហាម្សិលមិញនៅក្នុងស្ថានភាពអូស៊ីអូឈូទៀលសង្កាត់4ក្រុងបាសែននោះសមាជិកបានដឹងថាកុមាររងគ្រោះមានឈ្មោះស៊ូស៊ាន់ឆេងបាទភេទប្រុសអាយុ15ឆ្នាំជាជនជាតិចិនតៃវ៉ាន់កាន់លិខិតឆ្លងដែនលេខ302587 7971ហើយចូលមកស្នាក់នៅក្នុងសន្តិការ OC អូឈូទៀលនៅថ្ងៃកាត់ហេតុបាទស្លាប់នៅថ្ងៃកាត់ហេតុតែម្ដងជនរងស្លាប់នៅថ្ងៃដែលគាត់មកស្នាក់នៅតែម្ដងបាទជនរងគ្រោះដែលជាកុមារក៏បានលង់ទឹកស្លាប់គ្រាដែលចោះងូតទឹកអាងជាមួយនឹងក្រុមគ្រួសារហើយក៏ត្រូវបានបញ្ជូនបាទទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកខេត្តតែដោយសារតែស្ថានភាពធ្ងន់ធ្ងរពេកក៏បានបាត់បង់អាយុជីវិតតែម្ដងសពត្រូវបានសម្បត្តិកិច្ចធ្វើកសោវិច័យរួចក៏ប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីបាទ